បានម្ចាស់កំពង់ដរឫស្សីចាឃុំថ្មក្រែខេត្តកោះចេះសន្យាថានឹងយកថ្លៃពីអ្នកធ្វើដំណើរកំពង់ដរតាមសិភើបន្ទុកការសន្យារបស់តំណាងម្ចាស់កំពង់ដរនេះធ្វើឡើងបន្ទាប់ពីអភិបាលខេត្តកោះចេះដាក់បទបញ្ជាឲ្យម្ចាស់កំពង់ដរទាំងអស់យកប្រាក់ពីអ្នកធ្វើដំណើរតាមសិភើបន្ទុកកំណត់វិធានការនេះធ្វើឡើងក្រោយពេលអាណាព្យាបាលសិស្សប្តឹងពីម្ចាស់ដរថាបានយកលុយពីសិស្សដែលឆ្លងដរលោកម៉ៃសុធារីកាអភិបាលខេត្តក្រចេះលោកសចម្រុងអះអាងថានឹងចាត់វិធានការផ្លូវច្បាប់ចំពោះម្ចាស់កំពង់ដរណាដែលនៅបន្តទារប្រាក់ពីសិស្សានុសិស្សដែលឆ្លងសាឡាងលោកបន្ថែមថាម្ចាស់កំពង់ដរទាំងអស់ត្រូវអនុវត្តកាតព្វកិច្ចយកប្រាក់ឆ្លងសាឡាងនិងទូកដរតាមសិភើបន្ទុកដែលមានចែងក្នុងកិច្ចសន្យាជាក់លាក់លោកថាអាជ្ញាធរខេត្តនឹងចាត់ឲ្យមន្ត្រីជំនាញបន្តតាមដានត្រួតពិនិត្យបញ្ហានេះបន្តទៀតក៏ឡងទៅអាណាព្យាបាលសិស្សនិងសិស្សធ្លាប់បានត្អូញត្អែរពីការយកប្រាក់ពីពួកគាត់ពេលធ្វើដំណើរមកសាលារៀនខ្ញុំម៉ែនសុធីទូរទស្សន៍អាស៊ីសេរីពីរាជធានីភ្នំពេញ